ពុទ្ធិអានុភាវេណដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់គ្រប់ព្រះអង្គសាបតមេអានុភាវេណដោយអានុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃានុភាវេណដោយអានុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃាយវន្តទេសុទ្ធតែចន្លោះចូលមានដល់អ្នកឲ្យបានសពការ